ស្វាគមន៍ការចូលមកកាន់វគ្គសិក្សាកម្មវិធី Adobe Illustrator ជាមួយនឹងចំណាត់ graphic អូខេជំរាបសួរសាជាថ្មីនៅក្នុងមេរៀននេះគឺយើងនិយាយអំពីការប្រើប្រាស់ blending mode ដែលយើងធ្វើជាឧទាហរណ៍នៅក្នុងការគូសជា background graphic តោះឥឡូវយើងបន្តការងារទាំងអស់គ្នានៅក្នុងនេះគឺខ្ញុំបានបង្កើតជា preset video and film ដែលយើងចូលទៅបង្កើតតាំងពីមេរៀនដើមហើយគឺយើងយក film and video ហ្នឹងមកហើយខ្ញុំដាក់ full HD អូខេប៉ុណ្្នឹងឯងចឹងខ្ញុំលុបមួយណាចោលក៏បានប៉ុណ្្នឹងសិនហើយបន្ទាប់មកខ្ញុំជ្រើសរើសសម្រាប់យក background ដែលខ្ញុំចង់បានអញ្ចឹង background ដែលខ្ញុំចង់បានគឺខ្ញុំយកពណ៌នេះចុះខ្ញុំឈរនៅលើនឹងហើយយក select យក background ហ្នឹងហើយពណ៌ហ្នឹងហើយគឺខ្ញុំចូល rectangle បាទហើយបន្តមកទៀតខ្ញុំចូលលើកន្លែងត្រង់ចំណុចនេះខ្ញុំទាញបាទមកដល់នេះហើយអញ្ចឹងខ្ញុំចង់ឲ្យពណ៌ background ហ្នឹងមានលក្ខណៈថាជា gradient ក្នុងមេរៀនមុនយើងបានសិក្សាអំពីmask tool ខ្លះៗហើយក៏ប៉ុន្តែតែមិនទៅបានអនុវត្តគឺយើងបន្តមកអនុវត្តនៅក្នុងមេរៀននេះទាំងអស់គ្នាទៀតដែលនៅក្នុងនេះគឺខ្ញុំឈរបាទខ្ញុំបានគូសជាផ្ទៃ background មួយហើយអញ្ចឹងខ្ញុំចាក់ចេញពីវាដោយចុចនៅលើផ្ទៃផ្សេងសិនបាទផ្ទៃទៅទេសិនហើយបន្តមកខ្ញុំចូលទៅរើសនៅពណ៌មួយទៀតបាទបន្ទាប់ពីខ្ញុំរើសពណ៌មួយទៀតហើយខ្ញុំចូលទៅដល់ mask tool បាទ mask tool ហើយខ្ញុំចុចនៅលើត្រង់ចំណុចដែលខ្ញុំចង់បានឧទាហរណ៍ថាខ្ញុំចុចនៅ center បាទអញ្ចឹង mask tool ហ្នឹងវាចេញមកនៅក្នុងនឹងឯងបាទបន្ទាប់មកខ្ញុំចង់បានតាណាទៀតគឺស្រេចលើអាស្រ័យលើខ្ញុំចុចទីកន្លែងនេះមកបាទអញ្ចឹងវានឹងឡើងមកទៅតាមអ្វីដែលយើងចង់បានបងប្អូនសាកអនុវត្តឲ្យខ្លួនឯងនៅក្នុងការប្រើប្រាស់ mask tool នេះហើយនៅក្នុងពេលនេះបន្តទៀតគឺខ្ញុំនឹងមកប្រើប្រាស់ pen brush មួយទៀតបាទអញ្ចឹង pen brush នេះខ្ញុំយកវាទៅគូបាទទៅគូទៅតាមអ្វីដែលខ្ញុំចង់បានអូខេប៉ុណ្ណេះដល់ពេលដែលយើងគូសហើយគឺវាខ្សែហ្នឹងវានឹង smooth មកអូតូបាទអូតូឲ្យយើងឲ្យតែយើងទាញវាតាមដំណើរហ្នឹងមកហើយខ្ញុំជ្រើសរើសយកពណ៌សហើយបន្ទាប់ពីហ្នឹងមកខ្ញុំគូសវាមួយទៀតសិន pen brush មួយទៀតសិនបាទគូសចឹងមកអូខេតាមហ្នឹងហើយខ្ញុំ select លើវាបាទ select លើវាហើយខ្ញុំចង់បាន shape uniform របស់វាគឺរាងបែបនេះបាទធំតូចប៉ុន្តែហេតុអីបានវាអត់ចេញរាងធំអញ្ចឹងបាទវាអត់ចេញរាងអញ្ចឹងនេះយើងមើលនៅតែរាងដដែលដូចដើមដដែលអញ្ចឹងដើម្បីឲ្យបានរាងអញ្ចឹងមកគឺខ្ញុំចូលទៅដល់កន្លែងនេះបាទកន្លែងហ្នឹងខ្ញុំយកពាក្យថា basic បាទនៅពេលដែលយើងយកពាក្យ basic ហើយគឺវានឹងទៅតាម uniform ដែលយើងបានកំណត់នេះហើយបាទអញ្ចឹងខ្ញុំបន្ថែមមកបាទនេះគឺវាស្រួចសងខាងអូខេហើយបន្តមកទៀតខ្ញុំនឹងធ្វើវាឲ្យហើយដោយការ select វាទាំងពីរមក select វាទាំងពីរហើយខ្ញុំចូល effect បន្ទាប់ពីចូល effect ហើយខ្ញុំនឹងចូលទៅដល់ stylize ហើយយកពាក្យថា outer glow បាទ outer glow នេះគឺខ្ញុំជ្រើសរើសយក mode របស់វា mode បងប្អូនអាចជ្រើសរើសយកបានទៅតាមចំណង់ចិត្តហើយមាន screen មាន overlay មាន soft line មាន hard line អីហ្នឹងគឺយើងជ្រើសរើសវាតាមចំណូលចិត្តសម្រាប់នៅខ្ញុំនេះគឺខ្ញុំជ្រើសរើសយក opacity វាត្រឹម80ហើយ mode របស់វាខ្ញុំជ្រើសរើសយក screen បាទហើយ color យើងអាចបដូរ color បានប៉ុន្តែបើសិនជាខ្សែពណ៌សយើងគួរតែប្រើប្រាស់ color ពណ៌សដែរវាស័ក្តិសមនឹងពន្លឺរបស់ពណ៌សអញ្ចឹងខ្ញុំជ្រើសរើសយក blur វាត្រឹមតែ12ឬក៏13ប៉ុណ្ណឹងទេ14បាទហើយខ្ញុំ preview វាមើលអញ្ចឹងនៅពេលដែលយើងជ្រើសរើសវាហើយគឺវានឹងមានលក្ខណៈជាពន្លឺ star glow បែបនេះហើយខ្ញុំអូខេវាមកអញ្ចឹងយើងបានប៉ុណ្ណឹងបាទបានជាលក្ខណៈថាជា background បាទ graphic design ហើយបន្ទាប់ពីហ្នឹងមកទៀតតែយើងធ្វើដូចនេះបន្ទាប់ពីហ្នឹងមកទៀតគឺយើងចូលទៅដល់ការងារមួយទៀតគឺយើងប្រើប្រាស់ជា blending mode ដែលយើងប្រើប្រាស់ pen tool បាទខ្ញុំយកប៉ុណ្ណេះបាទ
នៅពេលដែលបងប្អូនគូសគឺកុំភ្លេចនឹកគិតដល់ដំណើររបស់ blend mode របស់វាណាខ្ញុំអត់ទាន់ធានាថាខ្ញុំគូសទៅវាស្អាតយ៉ាងណាទេប៉ុន្តែយើងសិក្សាទាំងអស់គ្នាយើងអនុវត្តទាំងអស់គ្នាបាទអញ្ចឹងប៉ុណ្ណឹងហើយបន្ទាប់មកខ្ញុំបាទចូលទៅដល់ object ប្រើពាក្យថា blend make blend អូខេប៉ុណ្ណេះហើយសម្រាប់ការបន្ថែមខ្សែឲ្យ blend ហ្នឹងបាទការបន្ថែមខ្សែឲ្យ blend ហ្នឹងគឺយើងចូលកន្លែងនេះ double click នៅលើវាហើយយើងចូលបាទចូល specify មកហើយយើងដាក់ខ្សែឲ្យ blend ហ្នឹងមកបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំដកខ្សែវាខ្លះសល់តែ20ទេបាទនៅពេលដែលយើងមើលទៅគឺឃើញវាកាត់បន្ថយខ្សែប៉ុន្តែបើយើងបន្ថែមវាដល់40វានឹងបាទបន្ថែមខ្សែកាន់តែញឹកអញ្ចឹងទៅតាមការឆ្លាញ់របស់យើងខ្ញុំដាក់25ចាស់បាទប៉ុណ្ណេះអូខេហើយមួយទៀតគឺខ្ញុំគូសបាទណែប៉ុណ្ណេះអូខេចុចលើ move tool ហើយមួយទៀតខ្ញុំគូសប៉ុណ្ណេះមកប៉ុណ្ណេះទៀតបាទខ្ញុំគូសពីរហ្នឹងហើយខ្ញុំ select លើវាទាំងពីរបន្ទាប់ពី select លើវាទាំងពីរហើយខ្ញុំចូលទៅដែលដោយប្រើពាក្យថា blend make blend ហើយកុំភ្លេច shortcut របស់វាគឺ alt control B បាទនេះអូខេប៉ុណ្ណឹងអញ្ចឹងខ្ញុំគិតថាយកប៉ុណ្ណឹងចានេះគឺជា technique នៃការធ្វើ background ជា blending mode ទេបាទហើយកុំភ្លេចនៅពេលដែលយើងបានប៉ុណ្ណឹងហើយទាញប៉ុណ្ណឹងមកបាទនៅពេលដែលយើងបានប៉ុណ្ណឹងហើយគឺយើងអាចប្រើប្រាស់វាជា overlay នេះកន្លែងនេះមកបាទខ្ញុំដាក់វា mode វាជា overlay បាទនៅពេលដែលយើងដាក់ជា overlay ហ្នឹងមានន័យថាអាពណ៌របស់វាហ្នឹងគឺវាស្របទៅជាមួយនឹង background វាលិចកប់នៅក្នុង background បាទស្របទៅជាមួយ background អញ្ចឹងខ្ញុំដាក់ overlay មួយទៀតខ្ញុំចុចកន្លែងហ្នឹងមកខ្ញុំយក mode វាដាក់ជា overlay បាទនេះប៉ុណ្ណេះបាទអញ្ចឹងនៅក្នុងនេះគឺយើងបង្កើតវាទៅតាមចំណង់ចំណូលចិត្តរបស់យើងហើយខ្ញុំជឿថាបងប្អូនជាសកម្មកម្មអ្នកអនុវត្តមានការអនុវត្តល្អជាងខ្ញុំបានច្រើនបន្តទៅទៀតណាគឺយើងអាស្រ័យទៅលើការអនុវត្តនិងការច្នៃប្រឌិតរបស់យើងទេហើយប្រសិនជាអាចមុននឹងបង្កើតជា background បែបនេះគឺយើងយកกระดาษរាមមួយមកយើងសរសេរយើងគូសជាដៃមកចង់ឲ្យខ្សែពីណាទៅណាហើយយើងគូសទៅតាម background នឹងចាស់ទៅតាមការចង់បានរបស់យើងចាស់នេះគឺយើងបាន overlay វាឲ្យវានៅស្របជាមួយនឹងសាច់បាទសាច់ background អញ្ចឹងកន្លែងនេះបើសិនជាយើងចង់ overlay ដែរយើង overlay វាមកបាទ skin យើង overlay មកបាទនៅពេលដែល overlay ហើយ background វាមិនភ្លឺដាច់ពេកបាទវាមើលទៅឃើញប្រហាក់ប្រហែលជាមួយនឹង background ឬក៏យើងអត់ពេញចិត្ត overlay យើងដាក់ mode ផ្សេងមកជា screen បាទជា multi អត់ឃើញទេ multi ជាអីគេជា soft light បាទជា soft light គឺភ្លឺតិចតិចបាទប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំឆ្លាញ់ screen បាទប៉ុណ្្នឹងចាស់ហើយបន្ទាប់ពីហ្នឹងមកគឺយើងក្របវាឲ្យវាស្មើជាមួយនឹងទំហំ background របស់យើងបាទយើងក្របវាគឺយើងគ្រាន់តែចូលមកនេះមកហើយយើងឈរលើវាកន្លែងនេះបាទខ្ញុំដាក់ប៉ុណ្ណេះមកចឹងកន្លែងនេះខ្ញុំអត់ដាក់ពណ៌អីទាំងអស់ខ្ញុំបិទវាចោលបាទហើយបន្ទាប់មកខ្ញុំControl A បាទឬក៏ select ទាំងអស់មកអញ្ចឹងអាខ្សែដែលយើងដាក់មិញហ្នឹងត្រូវតែប្រកាសថាវានៅលើគេទាំងអស់បាទបន្ទាប់មកទៀតខ្ញុំប្រើ make clipping mask បាទបន្ទាប់ពី make clipping mask ហើយវាបាត់អាខាងអស់ហើយពីហើយម្ដងទៀតនេះវានៅស្ញែងស្ញាញសងខាងហ្នឹងណាបាទអញ្ចឹងខ្ញុំប៉ុណ្ណឹងមកខ្ញុំ make clipping mask មកគឺវាបាត់ស្មើអស់មើលទៅឃើញបាទឃើញស្អាតសមជា background ប៉ុណ្ណឹងអូខេសូមបញ្ចប់មេរៀនប៉ុណ្ណឹងចុះហើយសង្ឃឹមថាបងប្អូនអនុវត្តការងារនេះបានច្រើនបន្តទៅទៀតសូមអរគុណសូមជម្រាបលា